អូវាយអេកូមកខាងនោះយឺនបន្តិចហ៎វាយអេកូមកខាងនោះយឺនបន្តិចហ៎ឲ្យដើរទាន់អាពើអាពូមកបកាយចូលទេអូទៅទៅមកមកមកតែជិះតែបកណែបកបកណែអូបូយបែកគុំឲ្យអ្នកលមកខាងមុខឲ្យយឺតទៅទៅមែនណានោះចង់ហ៎អត់ទេបើចូលមកដល់ពុទ្ធសាសនាគុសAll right.